កើតសភាធម្មនុញ្ញបង្កើតច្បាប់រដ្ឋធម្មនុញ្ញប្រកាសរដ្ឋធម្មនុញ្ញជាសភានីតិបញ្ញត្តិទៅថាអានមិញហ្នឹងណាទើបបង្កើតរដ្ឋាភិបាលថ្មីមួយជារដ្ឋាភិបាលលទ្ធិប្រជាធិបតេយ្យហ៎ដូច្នេះវិចិត្រដំណាក់កាលអន្តរកាលគឺជាដំណាក់កាលដែលអាចសរសេរក្នុងមាត្រា1ហើយមាត្រា1នេះជាមាត្រាដែលត្រូវអនុវត្ត9ភាគមិញភាគទី1ណាឆៃអានមិញគឺភាគទី1ទាំងអស់មាន9ភាគ32មាត្រាហើយចប់32មាត្រាហើយចូលឧបសម្ព័ន្ធ1ឧបសម្ព័ន្ធ2ឧបសម្ព័ន្ធ3ឧបសម្ព័ន្ធ4ឧបសម្ព័ន្ធ5ទើបបញ្ចប់ដំណាក់កាលអន្តរកាលចោះសួរសិនតើចប់អានហើយរឿងហ្នឹងគឺមិនមែនវិចិត្រអ្នកឆ្លើយថានៅឬក៏អត់ទេគឺកិច្ចព្រមព្រៀងសរសេរថាយ៉ាងម៉េចអ្នកត្រូវតែរកផោះតាងនឹងឲ្យឃើញនេះគឺជាបេសកកម្មជីវិតរបស់ពុទ្ធសាសន៍ខ្មែរបើយើងពិតជាចង់សុខចង់មានសន្តិភាពចង់មានយួនចង់មានចិនចង់មានអាមេរិកកាំងជាមិត្តដែលស្មើមុខគ្នាមិនមែនយួនមកចង់ធ្វើអីតាមចិត្តចិនចង់ធ្វើអីតាមចិត្តអាមេរិកកាំងចង់ដាក់សម្ពាធអីណាបង្កកលុយតាមចិត្តមែនទេយើងអត់ត្រូវការហ្នឹងទេយើងត្រូវការថាអាមេរិកកាំងនិងខ្មែរបើនៅ UN យើងជាសមាជិកអង្គការសហប្រជាជាតិបើអាមេរិកកាំងលើកដៃមួយតំណាងប្រទេសអាមេរិកកាំងខ្មែរលើកដៃមួយតំណាងមួយប្រទេសដែរឃើញអត់យើងតែប្រជុំអាស៊ានមិនមែនយួនលើកដៃមួយស្មើនឹង5នាក់ទេបច្ចុប្បន្នទៀតបើយូលើកដៃមួយយើងលើកដៃមួយដែរគឺស្មើនឹងប្រទេសមួយមួយម្នាក់យើងត្រូវការអំណាចមួយដែលឯករាជ្យយល់ដំណាក់កាលដំណាក់កាលប៉ុណ្ណឹងសិនប៉ុន្តែបើណៃវីដេអូថ្ងៃមុនយើងតែចេះថ្ងៃមុនដែរអំពីដំណាក់កាលដំណាក់កាលមែនទេយល់ខ្លះប៉ុន្តែនឹងអាចលំអិតបានប្រសិនបើចង់ឲ្យលំអិតសារជាថ្មីបងបញ្ជាក់ទៀតធានាដែលអន្តរជាតិក្រៅអំពីវាជាដំណាក់កាលដំណាក់កាលគឺវិចិត្របាននិយាយហើយមិញនឹងបានបន្ថែម3 4នាក់គឺដោយសារតែប្រទេសនេះគឺជាប្រទេសស្ថិតក្នុងចំនួនភូមិសាស្ត្រនយោបាយអ្វីទៅហៅថាចំនួនភូមិសាស្ត្រនយោបាយហើយនេះអ្នកចង់រៀនអ្នកចង់ទៅធ្វើទាហានទៅធ្វើទ័ពនេះរបស់ទាំងអស់នេះប្រសិនបើចង់ដឹកនាំប្រទេសចង់ធ្វើនយោបាយចង់ទៅធ្វើជាមន្ត្រីរាជការបើអត់យល់ដល់ហ្នឹងទេប្រយ័ត្នដោយសម័យលន់ណុលគេយកមន្ត្រីលន់ណុលយកសម្រាប់ទាំងអស់គេថាពួកលន់ណុលគឺជាពួកក្បត់ជាតិឥឡូវពេលដែលយើងឮសូរគេគម្រាមអូការដឹកនាំរដ្ឋាភិបាលអាក្រក់ណាស់ប្រយ័ត្នយើងប្រយ័ត្នអត់មានទេពីព្រោះមន្ត្រីអាក្រក់គឺមួយតែគេចោទថាមន្ត្រីអាក្រក់មួយប្រទេសត្រីមួយកន្ត្រកស្អុយមួយត្រីទាំងអស់មន្ត្រីអាក្រក់ប្រកាសជាមានប៉ុន្តែពេលដែលយើងហៅថាមន្ត្រីអាក្រក់យើងកុំគួរពាក្យដាក់ពាក្យមន្ត្រីនៅខាងមុខដាក់អីគេបុគ្គលដែលពាក់ផ្លាកឬក៏ដាក់ងារជាមន្ត្រីបើគាត់មកចាំស្ទាក់យកម៉ូតូយើងចាំតែអាណាអត់ពាក់មួកអង្គផាកអាណាអត់ជិះម៉ូតូអត់ដឹងឆ្វេងដឹងស្ដាំតឹងណផាបើគាត់ជាមន្ត្រីគាត់ត្រូវហៅមកណែនាំអបរំបញ្ជូនទៅឲ្យបងលុយឬក៏ផាកពីនៃនៅប៉ោះមានលិខិតបញ្ជាក់ត្រឹមត្រូវលុយហ្នឹងគឺចូលរដ្ឋមិនមែនលុយចូលកាហៅប៉ៅទេតែបើគាត់មិនមែនជាមន្ត្រីទេគាត់គ្រាន់តែជាបុគ្គលដែលពាក់ផ្លាកប៉ូលីសចរាចរណ៍ហើយចាំចាប់យកលុយយើងអញ្ចឹងគាត់យើងហៅមន្ត្រីថោកដល់មន្ត្រីដល់ទីព្រោះយើងមិនត្រូវប្រើពាក្យមន្ត្រីចំពោះជនទាំងឡាយណាដែលយកលុយពលរដ្ឋដែលហត់ឈាមពលរដ្ឋទេគាត់មិនមែនមន្ត្រីព្រោះពាក្យមន្ត្រីគឺជាបុគ្គលសាធារណៈដែលធ្វើការងារបម្រើប្រយោជន៍រួមចំណូលចូលរដ្ឋមិនមែនចំណូលចូលក៏ប៉ាវទេណាអឺទៅណាចំនួនភូមិសាស្ត្រនយោបាយគឺជាចំនួនបងប្រៀបធៀបបែបនេះទាញណាបងទាញអ្នកដែលមើលឃើញទៅមើលខាងនេះនេះចំនួនភូមិសាស្ត្រនយោបាយប្រទេសកម្ពុជាគឺស្មើនឹងជ្រុញពលរដ្ឋខ្មែរស្មើនឹងសាច់មន្ត្រីខ្មែរមេដឹកនាំខ្មែរស្មើនឹងកំបិតប៉ាំងតោចំណែកឯអ្នកកាន់កំបិតប៉ាំងតោគឺបរទេស
គេចង់កាប់គេចង់ចិញ្ច្រាំតាមចិត្តរបស់គេនយោបាយខ្មែរខ្មែរមិនបានធ្វើទេខ្មែរត្រឹមតែជាកំបិតប៉ាំងតោឯបរទេសគឺជាអ្នកកាន់កំបិតប៉ាំងតោនេះនេះហើយគេហៅថានេះហើយគេហៅថាជំនួសភូមិសាស្ត្រនយោបាយបានន័យថាប្រទេសកម្ពុជាត្រូវបានយួននិងចិនឆ្លោះគ្នាដណ្ដើមអធិបុលនយោបាយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍យួននិងចិនឆ្លោះគ្នាដណ្ដើមខ្មែរយួននិងអាមេរិកឆ្លោះគ្នាដណ្ដើមខ្មែរយួនគាំទ្រដោយសូវៀតឆ្លោះគ្នាជាមួយចិនឆ្លោះគ្នាជាមួយអាមេរិកដណ្ដើមខ្មែរនេះមកចេះបន្តិចដើម្បីឲ្យងាយមើលនេះឆ្នាំ53ដល់ឆ្នាំ70ពេលនោះគឺកម្ពុជាបានចូលជាមួយវៀតកុងវៀតមិញដើម្បីដេញបារាំងយើងបានឯករាជ្យឆ្នាំ1953ពីបារាំងប៉ុន្តែយើងចូលរួមជាមួយនឹងយួនវៀតកុងវៀតមិញដេញបារាំងអញ្ចឹងយើងនៅក្នុងក្រុមឥណ្ឌូចិនយួនហើយអាមេរិកចូលមកឆ្នាំ63ដើម្បីជួយយួនខាងត្បូងវាយយួនខាងជើងពេលនោះអាមេរិកប្រើប្រាស់ទឹកដីខ្មែរឆ្នាំ70ដល់73ប្រើទឹកដីឡាវឆ្នាំ70ដល់73ប្រើទឹកដីឡាវប្រហែលជាតាំងពីឆ្នាំ60ជាង67 68បងអត់ចាំទេសង្គ្រាមរវាងយួននិងអាមេរិកកំទេចកម្ពុជាគេហៅថាចំនួនភូមិសាស្ត្រនយោបាយពេលដែលអាមេរិកចេញទៅឆ្នាំ73កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមួយឈ្មោះថាកិច្ចព្រមព្រៀងដំណោះស្រាយនយោបាយរវាងយួនហើយនិងអាមេរិកកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសដែរឈ្មោះណាប៉ុន្តែគឺរវាងអាមេរិកនិងយួនឆ្នាំ73ពេលអាមេរិកចេញទៅសេនាប្រមុខលន់នល់ចាញ់យុទ្ធសាស្ត្រសង្គ្រាមបាត់អាសង្គ្រាមនៅកំពង់វៃពីឆ្នាំ73ដល់75សង្គ្រាមនៅហ្នឹងពេលហ្នឹងលន់លន់ដល់តែមានកំភ្លើងទំនើបទំនើបបាញ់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 ខ្លាំងណាអធិពលនៃកំភ្លើងណាពួកអាមេរិកកាំងនៅផ្ដល់ជំនួយហ៎ប៉ុន្តែយុទ្ធសាស្ត្រចាញ់ហើយភាសាអ្នកដៃមើលអីគេសាមកុកឯប្រយ័ត្នអាឈ្នះសង្គ្រាមនៅទីលានមិនមានអំណាចដូចឈ្នះសង្គ្រាមយុទ្ធសាស្ត្រទេបើចាញ់សង្គ្រាមយុទ្ធសាស្ត្រទៅហើយលន់ណោចាញ់សង្គ្រាមយុទ្ធសាស្ត្រទៅហើយទោះបីវាយបាន10ឆ្នាំទៀតក៏នៅតែចាញ់ដែរព្រោះអាមេរិកដកចាញ់ហើយយួនហើយនឹងចិននៅអោគ្នាជាប់យួននឹងចិនយួនខាងជើងនឹងចិនអោគ្នាវាយយួនខាងត្បូងវាយខ្មែរវាយឡាវដែលគ្រប់គ្រងដោយអាមេរិកកាំងនឹងយួនខាងត្បូងចុះបើអាមេរិកកាំងដកចាញ់ទៅហើយយើងដកមហាអំណាចមិនដកតែអាមេរិកកាំងឯណាសម្ព័ន្ធមិត្តអាមេរិកកាំងមានអីទៀតបារាំងអង់គ្លេសជប៉ុនឥណ្ឌាប្រទេសដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកកាំងក៏គោកទៀតដកចាញ់អស់ដូច្នេះចំនួនភូមិសាស្ត្រនយោបាយគឺជាចំនួនដែលបរទេសបានបង្កើតសង្គ្រាមនយោបាយរវាងចិនយួនឆ្នាំ75 79 79 89រវាងចិនយួននិងសូវៀតនិងអាមេរិកកាំងសង្គ្រាមហែកអធិបុលនយោបាយនេះគេហៅថាចំនួនភូមិសាស្ត្រនយោបាយគឺយកអធិបុលបើណាបានខ្មែរបើយួនបានខ្មែរយួនមានអធិបុលជាងចិនបើចិនបានខ្មែរចិនមានអធិបុលជាងយួនអាមេរិកបានខ្មែរខ្មែរមានអធិបុលជាងអាមេរិកជាងយួនបើយួនបានខ្មែរគឺយួនហើយនឹងសូវៀតបានខ្មែរគឺសូវៀតនិងយួនមានអធិបុលជាងចិននិងអាមេរិកអញ្ចឹងកម្ពុជាគឺជាប្រទេសដែលរងគ្រោះដល់វេទនីយ៉ាងវេទនីជាទីបំផុតអញ្ចឹងហើយបានជាកម្ពុជាជាជ្រុញប្រទេសពលរដ្ឋជាសាច់គេទម្លាក់គ្រាប់បែកគេចិញ្ច្រាំគេកំទេចគេសម្លាប់មេដឹកនាំស្នេហាជាតិត្រូវបានចោទថាក្បត់ជាតិទាំងអស់មេដឹកនាំក្បត់ជាតិត្រូវបានគេលើកដំកើងថាជាជនស្នេហាជាតិទាំងអស់ពីព្រោះយើងត្រូវបានគេបញ្ជាណានាស្នេហាជាតិគឺលៀបថាក្បត់ជាតិយើងមើលអ្នកដែលប្រោររបបសង្គមរាជនិយមថាសង្គមរាជនិយមក្បត់ជាតិអ្នកដែលមកដឹកនាំពី75 70 75ថាខ្លួនឯងស្នេហាជាតិពេលដែលសេនាប្រមុខលន់នល់ដួល75 79មកថាសេនាប្រមុខលន់នល់ជាជនក្បត់ជាតិ
75 79ស្នេហាជាតិពេលដែល7មករាចូលមក79 90ពួកពលពតអ៊ីនទីគៀនសម្បត្តិគាត់ជាតិ7មករា79 90ស្នេហាជាតិឥឡូវបើសិនបើចំនួននឹងនៅបន្តអ្នកដែលកំពុងដឹកនាំរដ្ឋនេះត្រូវបានគេចោទថាក្បត់ជាតិទៀតតើរឿងអីកើតឡើងប្រទេសនេះជាប្រទេសរបស់យើងហើយបើយើងមិនយល់អំពីប្រវត្តិសាស្ត្រទាំងអស់នេះទេខ្លាចនិយាយកុំបារម្ភស្រូននៅតែនិយាយពីព្រោះបើសិនបើពួកយើងមិនព្រមយល់ទេយើងនឹងជន់យើងនឹងជន់នៅនយោបាយចាស់ទៀតហើយយើងជាជនរងគ្រោះនៃសង្គ្រាមដដែលគឺយើងនឹងឲ្យប្រទេសកម្ពុជាទៅជាទីលានប្រយុទ្ធគ្នាហើយយើងជាពលរដ្ឋខ្លាយទៅជាសាច់ដដែលសង្គ្រាមសេដ្ឋកិច្ចខ្មែរនឹងរត់ចោលស្រុកអស់ហើយត្រឡប់មកវិញមកធ្វើជាទាសសកលរបស់ប្រទេសកុំថាឲ្យអ្នកជាកូនយួនកើតស្រុកខ្មែរកូនចិនកើតស្រុកខ្មែរកូនស្អីឲ្យតែអ្នកឯងកើតនៅក្រៅមេឃនិងលើដីខ្មែរអ្នកនឹងខ្លាយទៅជាទាសសកលរបស់ប្រទេសខ្លួនឯងតែបើយើងយល់ស្ថានភាពនយោបាយក្នុងតំបន់អន្តរជាតិគឺយើងនឹងមិនអាចទៅដល់នឹងទេនៅសល់មួយនាទីទៀតអស់ម៉ោងអញ្ចឹងបងអស់ម៉ោងបងបានត្រឹមបញ្យល់ថាលទ្ធិប្រជាធិបតេយ្យមិញមកដល់កន្លែងសំណួរហើយវាចាត់សួរថាតើបើមានលទ្ធិប្រជាធិបតេយ្យតាមកិច្ចព្រមព្រៀងតើចាំបាច់មានរាជានិយមដែរទេចម្លើយឆ្លើយថាអូមិញបងបញ្ជាក់ឡើងវិញណាលទ្ធិប្រជាធិបតេយ្យនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកើតចេញបានលុះត្រាតែយល់អំពីនីតិបញ្ញត្តិនីតិប្រព័ន្ធនីតិតុលាការឯករាជ្យដាច់ដោយឡែកពីគ្នាគឺជារបបដឹកនាំតាមបែបប្រជាធិបតេយ្យទី2គឺត្រូវតែមើលអំពីដំណើរការប្រជាធិបតេយ្យដំណើរការប្រជាធិបតេយ្យគឺប្រទេសនេះឯករាជ្យសិនហើយបងបញ្យល់ឲ្យឧបសម្ព័ន្ធ2គឺធ្វើឲ្យកម្ពុជាឯករាជ្យនីតិរដ្ឋឯករាជ្យគឺត្រូវតែធ្វើឲ្យការបោះឆ្នោតហ្នឹងគឺមានស្ថាប័ន3ឯករាជ្យដាច់ដោយឡែកពីគ្នាទី3គឺត្រូវឲ្យមានការគ្រប់គ្រងពីអន្តរជាតិហើយកុំភ្លេចនីតិរដ្ឋមិញហ្នឹងសំខាន់ណាស់កន្លែងនីតិរដ្ឋមិញណានីតិរដ្ឋឯករាជ្យមិញណាហើយនឹងមិញទី4គឺពលរដ្ឋអំណាចពលរដ្ឋសិទ្ធិសេរីភាពពលរដ្ឋនេះមានទី4ណា1គឺឯករាជ្យ2នីតិរដ្ឋឯករាជ្យ3ប្រជាពលរដ្ឋទី4គឺការធានាជាអន្តរជាតិហើយការធានាជាអន្តរជាតិនេះគឺអង្គការសហប្រជាជាតិដែលមានសមាជិកជាង190ប្រទេសអញ្ចឹងហើយបានជាបោះឆ្នោតម្ដងនឹងត្រូវការឲ្យអន្តរជាតិមកគ្រប់គ្រងពីព្រោះដំណាក់កាលអន្តរកាលអ្នកខ្លះថា91 93ប៉ុន្តែមិញអាននៅដំណាក់កាលអន្តរកាលមិនមែន91 93ទេអន្តរកាលគឺជាការបង្កើតឲ្យមានការបោះឆ្នោតសេរីត្រឹមត្រូវមែនទេចិត្តបង្កើតរដ្ឋធម្មនុញ្ញសភាធម្មនុញ្ញប្រកាសនីតិបញ្ញត្តិប្រកាសរដ្ឋាភិបាលថ្មីដែលជារដ្ឋាភិបាលប្រជាធិបតេយ្យតើបចប់ដំណាក់កាលអន្តរកាលចប់មិនមែន91 93ទេអឺអញ្ចឹងអាហ្នឹងមិនមែនបងអ្នកបញ្យលទេកិច្ចព្រមព្រៀងអ្នកបញ្យលអញ្ចឹងគេថាអូអាហ្នឹង91 93ណាណាថាទៅអ្នកឯងឲ្យយំលេងមកពីណាអ្នកយកឲ្យជាគោលយើងយកកិច្ចព្រមព្រៀងជាគោលហើយការធានាអន្តរជាតិពីព្រោះខ្លាចមានចំនួនភូមិសាស្ត្រនយោបាយកើតឡើងមកវិញប្រសិនបើមិនឲ្យអន្តរជាតិធានាទេជ្រោះគ្នាពេញយ៉ាងឡើងទីទៀតហើយចិនចូលវិញឡោះមកខាងថាចិនអស់ចាមកខាងថាអាមេរិកអស់ចាវាយគ្នាទៀតឡោះមកខាងថាយួនអស់ចាមកខាងថាចិនអាមេរិកកាំងអស់ចាវាយគ្នាទៀតឡោះមកវិញឥឡូវហ្នឹងអញ្ចឹងការបោះឆ្នោតហ្នឹងគេត្រូវការការធានាជាអន្តរជាតិពីព្រោះវាខ្លាចត្រឡប់មកវិញនៅចំនួនភូមិសាស្ត្រនយោបាយដែលកើតឡើងនៅមុន91ចុះលទ្ធិប្រជាធិបតេយ្យនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពពីកុងប្រេសមិនឲ្យមានស្ដាច់មែនវិចិត្រវិចិត្រនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគេមិនបានសរសេរថាឲ្យមានស្ដេចឬក៏គ្មានស្ដេចទេគ្មានមាត្រាណាមួយសរសេរថាប្រទេសកម្ពុជាមិនអាចមានស្ដេចបានទេអត់មានទេប៉ុន្តែមកពីអ្នកដែលបកស្រាយគាត់ថាអីគេប្រជាធិបតេយ្យវាមិនអាចរាជានិយមទេសូមបញ្ជាក់ពាក្យថារាជានិយមនិងប្រជាធិបតេយ្យគឺជារឿងពីរផ្សេងគ្នាប្រទេសជប៉ុនក៏ប្រទេសរាជានិយមបងទៅណ័រវេទៅដល់វៀងមានបងវីដេអូមួយបងនៅក្នុងវៀងហ្នឹងបងធ្វើវីដេអូមួយនិយាយពីការអប់រំណាគឺចូលក្នុងវាំងនៅណ័រវេគេយកស្ដេចជនជាតិដេនម៉ាកស្ដេចរបស់ណ័រវេគឺជាជនជាតិដេនម៉ាកមកគ្រប់គ្រងប្រទេសណ័រវេពីព្រោះដេនម៉ាកជាប្រទេសរីកចម្រើនហើយណ័រវេជឿថាបើឲ្យមនុស្សឆ្លាតមកដឹកនាំប្រទេស
គឺធ្វើឲ្យប្រទេសណ័រវេសរីចម្រើនអញ្ចឹងគឺសំបីតែយកស្ដាច់របស់ដានម៉ាកយកមកគ្រប់គ្រងប្រទេសក៏គេព្រមដែរប្រទេសស៊ុយអែតក៏ស្ដាច់ដែរប្រទេសអង់គ្លេសចាក់ពួកអង់គ្លេសក៏ស្ដាច់ដែរឃើញទេស្ដាប់ឡើងវិញប្រទេសនឹងមានស្ដាច់មានប៉ុន្តែក្នុងច្បាប់រដ្ឋធម្មនុញ្ញគេសរសេរថាព្រះមហាក្សត្រគ្មានអំណាចទេចុះកម្ពុជាព្រះមហាក្សត្រមានអំណាចទេដាប់ហើយពិចារណាវិចារអើយរាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញដែលរដ្ឋធម្មនុញ្ញគឺព្រះមហាក្សត្រគ្មានអំណាចទេតែប្រសិនបើព្រះមហាក្សត្រមានអំណាចលើជាងនីតិបញ្ញត្តិតុលាការនីតិប្របត្តិអាហ្នឹងប្រកាសហើយប្រយ័ត្នអត់មែនទេយ៉ាងនេះនៅពេលដែលយើងនិយាយពីដំណើរការនីតិវិធីដើម្បីអាចបង្កើតច្បាប់បានយើងត្រូវធ្វើអីមើលណាដើម្បីបង្កើតច្បាប់បានយើងត្រូវតែឲ្យសមាជិកសភាជាអ្នកពង្រៀងមែនទេសមាជិកសភាជាអ្នកពង្រៀងហើយជាមួយនឹងនីតិយើងមានសភានឹងវាមានប្រតិភពនឹងរដ្ឋសភាពីរហ្នឹងគឺជាអ្នកមូលមតិគ្នាហើយបានទៅចូលព្រះមហាក្សត្រស្ដាប់សិនចុះមុននឹងមានសមាជិកសភាទាំងប្រតិភពរដ្ឋសភាណាគេជាអ្នកបោះឆ្នោតឲ្យពលរដ្ឋប្រជាពលរដ្ឋជាអ្នកបោះឆ្នោតឲ្យអញ្ចឹងប្រជាពលរដ្ឋជាអ្នកបោះឆ្នោតឬតំណាងរាជាអ្នកបង្កើតច្បាប់ប៉ុន្តែបើពលរដ្ឋអត់ស្គាល់តំណាងរាផងតំណាងរាចង់បង្កើតអីបង្កើតតាមចិត្តចង់វិសោធនកម្មកែប្រែច្បាប់អីកែប្រែតាមចិត្តគេចង់លុបច្បាប់ណាគេចង់បង្កើតច្បាប់ព្រៃស្រេចតែចិត្តរបស់គេពលរដ្ឋបាត់អំណាចការងាររបស់យើងកន្លែងហ្នឹងយ៉ាងលីចង់ដំណើរការដែលការដែលព្រះមហាក្សត្រនោះឡាយព្រះហោះនោះគឺគ្រាន់តែជាកិត្តិយសគេហៅថាមកធ្វើឲ្យដូចសម្ពោធអញ្ចឹងមិនមែនព្រះអង្គជាអ្នកមកធ្វើទេព្រះអង្គគ្រាន់តែមកសម្ពោធទេចុះបើសិនជាព្រះអង្គកម្លាំងនោះអត់ដឹងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញរបស់កម្ពុជាមានលក្ខណៈស្មុគស្មាញកន្លែងខ្លះហើយបងមិននិយាយឥឡូវឲ្យអស់ទេណាយកទៅធ្វើការសិក្សាស្រាវជ្រាវព្រះមហាក្សត្រនៅក្នុងប្រទេសប្រជាធិបតេយ្យគឺគ្មានអំណាចទេដូចនៅស៊ុយអែតនៅណ័រវេសនៅដានម៉ាកដែលបងទៅប្រទេសដែលបងទៅអង់គ្លេសក៏បងទៅហើយបងទៅសិក្សាអំពីរបៀបដឹកនាំរបស់ព្រះមហាក្សត្រគេនីតិបញ្ញត្តិនីតិប្រព័ន្ធនីតិតុលាការគេមានអំណាចច្បាស់លាស់នៅក្នុងការបង្កើតវិសោធនកម្មដោយខ្លួនឯងព្រះមហាក្សត្រគាត់តែចាំតែឆ្លងទេមិនអោយព្រះមហាក្សត្រសម្រេចចិត្តទេព្រះមហាក្សត្រគ្មានសិទ្ធិសម្រេចចិត្តចង់និយាយចេះបើទៅនឹងបើថាឥឡូវព្រះមហាក្សត្រគឺនៅខាងក្រោមអំណាចនៃរដ្ឋធម្មនុញ្ញដែរអញ្ចឹងបើឥឡូវបើសភាគេបានអនុម័តចឹងហើយព្រះមហាក្សត្រគាត់ទៅជាតំណាងថាចុះហត្ថលេខាទៅចប់ទទួលស្គាល់ព្រះមហាក្សត្រអត់ហេអានឹងអត់ចូលទេអត់ទេគេឆ្លងគេមានក្រុមប្រឹក្សាធម្មនុញ្ញរបស់ព្រះមហាក្សត្រឆ្លងសួរសំណួរចម្លើយប៉ុន្តែគ្មានអំណាចក្នុងការសម្រេចថាមិនចុះហត្ថលេខាមិនឡាយព្រះហស្តឬក៏ឡាយព្រះហស្តទេព្រះអង្គអត់មានអំណាចនឹងទេមានអំណាចត្រឹមតែទានទេតែពាក្យនេះសរសេរខុសហើយពាក្យនេះសរសេរមិនត្រូវទេអានឹងបានក្នុងករណីប្រទេសនេះប្រជាធិបតេយ្យណាយ៉ាងនេះបើប្រទេសនេះអត់ប្រជាធិបតេយ្យវិញព្រះមហាក្សត្រអត់អនុម័តអត់អត់ធ្វើអីអត់ចុះស្ដាប់សិនបច្ចៈតើកម្ពុជារាល់ថ្ងៃនេះព្រះមហាក្សត្រមានអំណាចឬក៏គ្មានអំណាចអត់ឲ្យឆ្លើយទេតើព្រះមហាក្សត្រពិតជាគ្មានអំណាចមែនឬក៏មានអំណាចហើយទៅអានច្បាប់រដ្ឋធម្មនុញ្ញសិនព្រះមហាក្សត្រគ្មានអំណាចទេសរសេរក្នុងរដ្ឋធម្មនុញ្ញណាប៉ុន្តែតែមើលផង
បើព្រះមហាក្សត្រគ្មានអំណាចតើក្នុងច្បាប់រដ្ឋធម្មនុញ្ញព្រះមហាក្សត្រអាចធ្វើអីបានខ្លះហើយយ៉ាងលីសួរសំណួរមិញហ្នឹងយកសំណួរនឹងគិតថាបងអត់ឆ្លើយទេពីព្រោះទុកឲ្យយើងជាយុវជន2019នេះធ្វើដំណើរទៅរកឆ្នាំ2049 59 69ណាព្យាយាមបង្កើតជីវិតខ្លួនឯងទុកសម្រាប់2049 59ណាបងមិនឆ្លើយបានទេទុកឆ្លើយខ្លួនឯងណាហើយមានបានអានកំណាប់មួយបងទៅស្អីអំពីកុំបង្ហាត់កូនតោឲ្យទៅខំជាមួយនឹងស្ដេចតោទេណាចាំតើមើលកំណាប់នឹងខ្លួនឯងចោះពីព្រោះអញ្ចឹងប៉ុណ្ណឹងចាស់មួយម៉ោងល្មមណាសូមជម្រាបលា